Eastland and Home ទិញថ្ងៃនេះសម្រាប់លោកអ្នកនិងកូនចៅនៅថ្ងៃអនាគតនគរបាលស្រុកសំឡូតដាក់កោដៅត្រួតពិនិត្យវាយពលរដ្ឋរងរបួននិងបាញ់បំបុកដីចំនួន4គ្រាប់ជាការគម្រាមការពីរសៀលថ្ងៃទី8ខែមីនាឆ្នាំ2016ម្សិលមិញមានករណីភ្នាក់ផ្អើលមួយបានកើតឡើងនៅចំណុចមុខសាលាឃុំសំឡូតភូមិស្រែអណ្ដូងស្រុកសំឡូតខេត្តបាត់ដំបងគណៈមន្ត្រីនគរបាលប៉ុស្តិ៍រដ្ឋបាលឃុំដែលដាក់កោដៅត្រួតពិនិត្យបានឃាត់ប្រជាពលរដ្ឋជាច្រើននាក់និងប្រើកម្លាំងបាយវាយយ៉ាងចាស់ដៃដោយពំដឹងមូលហេតុនិងថែមទាំងប្រើកំភ្លើងបាញ់4គ្រាប់ជាការគម្រាមទៀតប្រពន្ធពេស្ត្រីម្នាក់ដែលជាបងស្រីជនរងគ្រោះបានរៀបរាប់ថាអំឡុងពេលកាត់ហេតុមានមន្ត្រីនគរបាលបានឃាត់ម៉ូតូគាត់ឲ្យឈប់ដើម្បីត្រួតពិនិត្យពេលនោះប្អូនប្រុសគាត់ដែលស្រវឹងស្រាតិចតួចបានឈប់ម៉ូតូត្រឹមត្រូវស្រាប់តែមន្ត្រីនគរបាលម្នាក់បានយកខ្នោះមកដាក់ប្អូនប្រុសគាត់រួចចាប់វាយបណ្ដាឲ្យរងរបួសដោយមិនដឹងមូលហេតុក្នុងនោះពលរដ្ឋដែលរួមដំណើរជុំគ្នាចំនួន4នាក់ផ្សេងទៀតក៏ត្រូវពួកគេវាយដែរហើយថែមទាំងបាញ់បំបុកដីចំនួន4គ្រាប់ជាការគម្រាមទៀតផងចំពោះករណីនេះលោកកៅសុនកាំងអធិការស្រុកសំឡូតបានថ្លែងប្រាប់ ANN ថានៅពេលមន្ត្រីនគរបាលប្រចាំប៉ុស្តិ៍រដ្ឋបាលឃុំសំឡូតចាស់កំពុងបំពេញភារកិច្ចនៅចំណុចខាងលើក៏មានក្រុមក្មេងទំនើងមួយក្រុមជិះម៉ូតូបង្ហោះបង្កភាពអនាធិបតេយ្យនៅតាមដងផ្លូវនៅពេលនោះសមត្ថកិច្ចបានឃាត់ខ្លួនក្មេងទំនើងម្នាក់ក្នុងចំណោមប៉ាក់ពួកដើម្បីសាកសួរតែត្រូវក្រុមក្មេងដទៃទៀតចូលមកអន្តរាគមន៍ដែលជាប៉ាក់ពួកគេនឹងបានប្រាអំពើហិង្សាមកលើសមត្ថកិច្ចទើបកម្លាំងបង្ខំចិត្តបាញ់ចំនួន4គ្រាប់ដើម្បីការពារខ្លួនរួចបានសម្រេចប្រកបម៉ូតូដែលឃាត់ទៅឲ្យពួកគេវិញដើម្បីកុំឲ្យមានបញ្ហា